គ្រូបង្វឹកប្រទេសម៉ាឡេស៊ីអុយ22ឆ្នាំណាបានហៅការប្រកួតជាមួយនឹងប្រទេសកម្ពុជានេះថានៅជុំចុងក្រោយនៅពូល A នៃកីឡាករស៊ីហ្គេមថ្ងៃស្អែកនេះគឺពិតជាមិនងាយស្រួលឡើយអូខេអញ្ចឹងបានន័យថាអ្វីដែលគាត់លើកឡើងនេះគឺទាំងកម្ពុជានិងជម្រើសជាតិរបស់ខ្លួនណាហាក់បីដូចជាតានតឹងហើយគឺខំប្រឹងទាំងសងខាងព្រោះយើងត្រូវការ3ពិន្ទុជាចាំបាច់ក្នុងការដែលឡើងទៅពាក់ប្រដាច់ព្រាត់កម្ពុជាក៏ត្រូវការ3ពិន្ទុហើយចំណែកឯម៉ាឡេស៊ីនោះគឺត្រូវការ3ពិន្ទុហើយច្រើនគ្រាប់ទៀតអូខេអញ្ចឹងមានន័យថាបើសិនជាហ្វីលីពីនឈ្នះទីម៉ូច្រើនគ្រាប់ឬក៏ចាញ់ឬក៏យ៉ាងណានោះអាហ្នឹងគឺក្រុមទាំង3នេះគឺពិបាកនឹងអត់ចាំមើលទាំងអស់គ្នាហើយថ្លែងក្រោយអុយ22ម៉ាឡេស៊ីបំបាក់អុយ22ទីម៉ូខាងកើត4ទល់នឹង0កាលពីយប់មិញលោកគីនស្វីលើកឡើងយ៉ាងដូចនេះថាវាគឺជាជ័យជំនះដ៏ល្អមួយវានឹងផ្ដល់នៅកម្រិតទំនុកចិត្តបន្ថែមទៀតដល់កីឡាកររបស់យើងដោយដែលយើងដឹងហើយថាការលេងទល់នឹងកម្ពុជាគឺមិនងាយស្រួលឡើយពួកគេមានន័យថាកម្ពុជានៅតែមានឱកាសឡើងទៅវគ្គបន្តប៉ះសិនបើពួកគេយកឈ្នះយើងខ្ញុំមិនគិតថាវានឹងងាយស្រួលឡើយដូច្នេះរបៀបលេងនឹងខុសគ្នាអូខេអញ្ចឹងអានេះគឺជាទម្រង់លេងមួយនៃការដែលគាត់ខំប្រឹងដើម្បីបង្វែងដានឬក៏យ៉ាងម៉េចហ្នឹងយើងអត់ធន់ដឹងទេព្រោះធម្មតាទេដូចលោកដាម៉ាស់ហ្វីលីកអញ្ចឹងណាគាត់តែងតែដូរទម្រង់នៃការលេងហើយនឹងកីឡាករផ្លាស់ប្ដូរគ្រប់ប្រកួតលោកបន្ថែមទៀតថាការលេងទល់នឹងកម្ពុជាយើងត្រូវតែគិតដំបូងបំផុតគឺយកឈ្នះឲ្យបានសិនមិនទាន់គិតច្រើនគ្រាប់បាល់ឡើយអូខេដូចខ្ញុំនិយាយញ៉ាំអញ្ចឹងគឺត្រូវតែស៊ីឲ្យបានច្រើនដើម្បីយកភាពកក់ក្ដៅមួយនៅក្នុងពូលយើងមិនអាចគិតក្របបាល់មុនឈ្នះឡើយអញ្ចឹងចំណែកឯគ្រូបង្វឹកកម្ពុជាអុយ22ហ្នឹងគឺលោក Felix Damas ហ្នឹងមិនបាននិយាយអ្វីពីការត្រៀមប្រកួតជាមួយនឹងប្រទេសម៉ាឡេស៊ីនោះទេដោយគ្រាន់តែបង្ហាញការជឿជាក់ថាក្រុមលោកនឹងអាចទៅវគ្គផ្ដាច់ព្រាត់បានបើសិនឬក៏បើទោះបីជាចាញ់មីយ៉ាន់ម៉ាក្នុងលទ្ធផល1ទល់នឹង2កាលពីយប់មិញនេះក៏ដោយមីយ៉ាន់ម៉ាបានបញ្ចប់ការប្រកួតរបស់ខ្លួនអស់ហើយ4ប្រកួតដោយមាន10ពិន្ទុកក់កៅអីទៅវគ្គផ្ដាច់ព្រាត់មុនគេកម្ពុជាម៉ាឡេស៊ីនិងហ្វីលីពីនស្ថិតនៅក្នុងលេខ2គឺលេខ3និងលេខ4មាន4ពិន្ទុដូចគ្នានិងត្រូវប្រជែងគ្នានៅជុំចុងក្រោយខណៈដែលទីម៉ូខាងកើតនៅបាក់តារាងហើយជំពាក់ក្របបាល់គេច្រើនមែនទែនពុំមានបន្ទុកឡើយការប្រកួតថ្ងៃស្អែកកម្ពុជានិងប៉ះម៉ាឡេស៊ីគណៈដែលទីម៉ូខាងកើតប៉ះនឹងហ្វីលីពីនដែលជាម្ចាស់ផ្ទះដែលជាក្រុមម្ចាស់ផ្ទះណាដែលធ្វើឡើងនៅម៉ោង3រសៀលដំណើរគ្នាអញ្ចឹងមានន័យថាគឺការរៀបចំនេះមិនឲ្យមួយមុនមួយក្រោយទេព្រោះកាលណាបើសិនជាយើងធ្វើមួយមុនមួយក្រោយអញ្ចឹងកីឡាករឬក៏ក្រុមមួយមួយនឹងត្រៀមខ្លួនដើម្បីយកប្រៀបជាងអញ្ចឹងបានន័យថាយើងរៀបចំឲ្យស្មើគ្នាបើអ្នកណាខំប្រឹងបានឈ្នះគឺមានសិទ្ធិ
nông ca lang tự vẹn đại toàn ok này cứ chơi riêng tẹt tôn từ nâng ca parkour si game này tại Philippines hay chơi chung trong karaoke đá nông ca đá thành đạo tự vẽ đại bọt riêng riêng luôn hay xem này chạy cùng dịp tại Campuchia dỡ ngã na cứ cầm bông tai triềm vật hạt hay lục phi lịch đầm mà nâng quạt ở miền bàn bạch chân mặt tệ tệ tuồng từ nâng cao bậc cụt ngày sai tệ cứ quạt còn đại tha triềm hay nâng khom prang vật hạt cả là cô rồi bỏ dỡ ao miền sa mạc tập hiệp có đội chỉ tịch nhất rồi còn là bươn ao rừng ao khăng đầm bay dỡ tự bậc cụt này ngày sai mùi Malaysia cứ dịp tại mùi đại khăng đấy ok con trai một con nục nở nông ca tam đam nở miền dân nhóm tại tuần từ những phần miền bảo toàn chung vinh si game nơi tại Philippines hay bóng phổ na đem toàn subscribe lời channel những nhóm sau bóng phổ chú cho subscribe hay cho nhà cần đăng đầm bay tam đan ở rồi phần miền chung vinh dân nhóm mình đầu tiên hãy xong khăn tay phải cho chúng phục cao an để cao để dễ tới miền cao lớn luôn phát khát rằng cho nói nhà mới sau bóng phổ nào chia sẻ hay có xong nhạc cầm bình đó nè bóng phổ đang cầm bình đầm bay ở Rikon Stapana rồi có dân nhóm để dễ tới miền cao khóc lại nhà mới đòi mình miền trên tana lúc xong bóng phổ cầm bình đòi cái đây cửa rục sẽ có đeo chia sài bởi chọn rích quân đảm bây giờ tham bản cùng rích quân đảm bây chọn bản lệnh ok ok chào bạn bye bye.